អាហ្នឹងឯងក្នុងទីវាលហ្នឹងគឺខិតប៉ាភញាទេប៉ុន្តែដោយអំណាចឲ្យខ្លួនឯងដើរដើរក្នុងព្រៃអាហ្នឹងវាទុក្ខាបដិបទីអញ្ចឹងណាហ្នឹងឯងយើងគិតគ្នាតាមហ្នឹងទៅហើយដល់អញ្ចឹងមានបដិបទា4ណាបដិបទា4ហើយបដិបទា4ហ្នឹងវាត្រូវយកទៅគុណនឹងសត្តខតង់បរមោហើយកោលាំងកោឡោហើយនឹងអេកពីជីណាដល់អញ្ចឹង4 3ដង12កណាហ្នឹងឯងហើយ12ហ្នឹងត្រូវយកមកគុណនឹងសធាធឹក12បញ្ញាធឹក12បានព្រះសោតាបានហ្នឹងមាន24ពួកដោយពិសដាហើយហ្នឹងឯងហ្នឹងខ្ញុំណាក្រណនឹកឃើញព្រះសោតាបាន24ពួកដោយពិសដាហ្នឹងតេតួងទៅនឹងសធាធឹកដែលចូលមកដល់សោតាបត្តមៈហ្នឹងបញ្ញត្តិជាបុគ្គលទេអត់មានអត្តាបុគ្គលអីទេគឺនៅក្នុងគណៈនៃសោតាបត្តមៈហ្នឹងគឺសទ្ធាធឹកហ្នឹងធ្វើឲ្យមានការបញ្ញត្តិជាបុគ្គលឡើងក្នុងគណៈនៃសោតាបត្តមៈហ្នឹងគឺសទ្ធានុសារីណាគឺបានដូចថាជាបុគ្គលដែលមានការជឿជាក់ទៅលើសង្ខារធัวដែលមានការកើតឡើងហើយរលត់ទៅហ្នឹងក៏ណាគឺមានការរលឹកឃើញរឿយរឿយថាអ្វីដែលកើតឡើងហ្នឹងគឺថាត្រូវតែរលត់ទៅអញ្ចឹងហ្នឹងឯងដោយការជឿហ្នឹងទៅជាសទ្ធានុសារីហ្នឹងដែលមានបញ្ញានៅក្នុងហ្នឹងបញ្ញាល្មមឯងដូច្នេះអញ្ចឹងត្រូវអាស្រ័យពេលវេលាយូរទៅតាមហ្នឹងតែឯងប៉ុន្តែដល់ពេលសោតាបត្តមៈកើតឡើងហៅថាសទ្ធានុសារីហើយមួយទៀតគឺថារលឹកដឹងសភាវៈដែលកើតរលត់ហ្នឹងដោយបញ្ញាហ្នឹងឯងក្រាស់ទៅដោយបញ្ញាមិនអត់សទ្ធាទេបើបញ្ញាក្រាស់អញ្ចឹងឆាប់បានត្រាស់ប៉ុន្តែដល់ទៅបានត្រាស់មានឈ្មោះថាធម្មានុសារីគឺណាធម្មៈក្នុងទីនេះអង្គធัวគឺបញ្ញាហ្នឹងនឹងត្រង់តែមិនបានសម្ដែងថាបញ្ញានុសារីទៅជាធម្មាដូរបញ្ញាមកជាធម្មាវិញណាប៉ុន្តែគឺបញ្ញានុសារីនឹងឯងចឹងគឺធម្មាហ្នឹងគឺយើងទុកចិត្តបុគ្គលនេះបុគ្គលនោះអីចឹងទៅធម្មជាតិនៃការទុកចិត្តវាតែងមានចឹងឯងកុំទៅខ្វាយខ្វល់មិនដឹងជាថាយើងត្រូវទុកចិត្តឬមិនទុកចិត្តអីទេអីអីចឹងណាក្នុងការដែលយើងរស់នៅជាមួយគ្នាហ្នឹងទៅយើងវាអត់មានញៀនអីទៅដឹកអញ្ចឹងត្រូវទុកចិត្តវាទុកចិត្តទៅប៉ុន្តែពេលណាដែលវាមានការបែកចិត្តឬក្បត់ចិត្តអីទៅយ៉ាងណាអាហ្នឹងវាចាំដល់ពេលហ្នឹងទៅពីព្រោះអាការដែលយើងទុកចិត្តជាមួយបុគ្គលហ្នឹងវាមិនមែនយើងទុកចិត្តតែចំពោះបុគ្គលហ្នឹងទេយើងត្រូវអប់រំចម្រើននេះសទ្ធានិងបញ្ញាដែលយើងនៅក្នុងពុទ្ធសាសនានេះទុកចិត្តអ្វីអ្វីដែលប្រែប្រួលដែលមិនទៀងហ្នឹងគឺថា 100% មកអ្វីអ្វីគឺមានតែការមិនទៀងហ្នឹងឯងដែលជាបរមត្តធម៌ចឹងបើយើងនិយាយពីរឿងថាអ្វីអ្វីជារៀងរហូតហ្នឹងដោយបញ្ញត្តិអត់មានទេព្រោះណា
ដោយបញ្ញត្តិអ្វីដែលថាយើងនិយាយថាជារៀងរហូតនេះណាតើណាគឺជួបគ្នារៀងរហូតជារហូតស្អាតរហូតស្រឡាញ់រហូតស្អប់រហូតទុករហូតសុខរហូតវាអត់មានទេអត់មានអារហូតចឹងទេទាំងតើណាក្នុងលោកយើងនេះដែលយើងនិយាយនៅក្នុងរឿងបញ្ញត្តិអីដែលថាអ្វីផ្ការីស្រស់រហូតអីចឹងវាអត់មានណានឹងឯងព្រះអាទិត្យរះរហូតប្រច័ន្ទរះរហូតអីអីនោះវាអត់មានអ្វីរហូតទេក្នុងលោកនេះនោះនឹងឯងប៉ុន្តែដោយបរមត្តមានទាំងបរមត្តគឺថាមិនទៀងជារៀងរហូតក៏ណានិយាយពីរឿងមិនទៀងនឹងអ្វីដែលកើតឡើងហើយត្រូវតែរលត់ជារៀងរហូតគ្រប់បរមត្តធัวទាំងអស់ឲ្យតែជាសង្ខារក៏ណានឹងឯងមានតែព្រះនិព្វានទេទាំងណាព្រះនិព្វានដែលមិនមានការកើតការរលត់ហើយក៏ជារៀងរហូតដែរនឹងឯងដូចតែព្រះអង្គសម្ដែងក្នុងសាលាយតនវៈថាយ៉ាងភិក្ខុវេអ្នកតមហាកੰងតាំងបច្ចៈហថនៃវិខខទាំងឡាយរបស់ណាដែលមិនមែនជារបស់អ្នកទាំងឡាយណាអ្នកតមហាកੰងហ្នឹងប្រែតែមិនមែនរបស់អ្នកទាំងឡាយអានឹងសំដែងហ្នឹងគឺសម្រាប់វិខខលោកមានវិបស្សនាទៀតលោកដឹងថាអ្វីទាំងអស់ហ្នឹងវាជារបស់ជួលគេមកខ្ចីគេមកអីចឹងណាបញ្ញខណ្ឌហ្នឹងអត្តភាពហ្នឹងណាហ្នឹងគឺវាអត់មានរបស់ដែលជួលគេមកដូចថាយើងវិជាតមុនថាមើលឲ្យមនុស្សខ្ញុំមកគ្រឿងមកយើងជួលគេណាអញ្ចឹងគេសួររួយណាប៉ុនតែយើងមានប៉ុនបានជួលគេបានមកមើលគ្រឿងនេះអានេះរបស់ជួលគេមកណាត្រូវដឹងថារបស់ហ្នឹងយើងជួលគេមកប្រើប្រាស់ដើម្បីឲ្យសម្រេចទៅជាក្បូនឆ្លងទៅកាន់ត្រើយនេះរបស់នេះត្រូវឲ្យគេវិញទេសកាយៈត្រើយអាយបាទានខណ្ឌនេះនឹងឯងអញ្ចឹងដែលអញ្ចឹងអារបស់ដែលយើងជួលគេមកនោះវាអត់មានរបស់យើងរបស់អ្នករតីទេដូចជាថៅកែអាផាសស្អាប់នឹងគាត់មាន100អាផាសស្អាប់ហើយអ្នកខ្វះខាតប្រាក់សម្បត្តិអត់មានប្រាក់ទៅទិញអីប្រមាណ1000ដុល្លារអីទៅបានតែទៅជួលគាត់នឹងយកមករត់ទៅមួយថ្ងៃទៅតម្លៃឈ្នួលប្រមាណទៅសល់ទៅបានចំណេញអីអីចឹងរបៀបចឹងណានៅនេះក៏ទៅជួលនៅនោះក៏ទៅជួលនឹងបានដូចថាវាអត់មានជារបស់អ្នកទៅជួលគេមកនឹងទេរបស់នឹងវារបស់ថៅកែអាផាសស្អាប់នឹងឯងយ៉ាងណាមិញបញ្ញាខណ្ឌនឹងចឹងវាអត់មានជួលយកមករបស់យើងអ្នករតីរបស់អ្នករតីអត់ទេគ្រាន់តែមកប្រើប្រាស់ទេគុណចាស់ប្រើប្រាស់មែនទេគេណាប្រើប្រាស់នឹងគឺរបស់នឹងគឺដឹងថាមិនមែនរបស់ខ្លួនឯងចឹងហ្មងអត់មានអត្តាយើងទេអ្នករតីក៏អត់មានអត្តាអ្នករតីទេស្មើគ្នាសមសញ្ញញាណកើតឡើងចឹងប៉ុណ្ណាហ្នឹងឯងអាហ្នឹងដែលព្រះអង្គត្រាស់ថាយ៉ាងភិក្ខុវេអ្នកតមហាកੰងតាំងបច្ចៈអថៈហ្នឹងនៃវិខោទាំងឡាយបោះណាដែលមិនមែនរបស់អ្នកទាំងឡាយអ្នកទាំងឡាយត្រូវលះបង់របស់នោះចោលចេញហ្នឹងប៉ុណ្ណាតាំងវោបហើយណੰងហេតាយៈសុខាយៈភវិសតិហ្នឹងរបស់ណាដែលរបស់នោះដែលអ្នកទាំងឡាយបានលះបង់ហើយហ្នឹងក៏នាំមកនៅប្រយោជន៍ក្តីសុខដល់អ្នកទាំងឡាយហ្នឹងអកាជាអង្វែងហ្នឹងគឺសម្ដៅយកព្រះនិព្វានទៅជាបរមសុខពីព្រោះការដែលដាក់ចុះនៅ
ភេរៈហ្នឹងគឺបញ្ញាខណ្ឌហ្នឹងការដាក់ចុះហ្នឹងភេរៈនិខេបណังសុខខាងហ្នឹងជាឈ្មោះនៃនិរោធសច្ចណាគឺព្រះនិព្វានចឹងហ្នឹងឯងគឺជាផលសម្រេចរបស់សោតាបត្តមៈផលសម្រេចរបស់សកតិគីមៈអនាគីមៈអរហត្តមៈមិនជាផលសម្រេចរបស់អរហត្តមៈតែម្យ៉ាងទេសោតាបត្តមៈកើតឡើងសមុឆេទបហានៈណាគឺថាអ្វីដែលសមុឆេទបហានៈហើយហ្នឹងគឺថាវាអត់មានការកើតឡើងអនុបាទនិរោធទាំងហ្នឹងឯងគេចលេសដែលនាំឲ្យមានកម្មហើយនឹងផលវិបាករបស់កម្មក្នុងអបាយភូមិអត់មានកើតទេហ្នឹងឯងគឺអនុបាទនិរោធគេលេសហើយកម្មភពឧបបត្តិភពក្នុងសុគតិភពចាប់ពីជាតិទី8កើតចាប់ពីជាតិទី8ឡើងទៅក្នុងកម្មភពហ្នឹងអត់កើតឡើងទេហ្នឹងហ្នឹងឯងពីព្រោះសមុច្ឆេទបហានៈហើយការដែលមិនកើតហ្នឹងមានពិតអញ្ចឹងពីព្រោះសោតាបត្តមៈមានអញ្ចឹងហ្នឹងឯងសោតាបត្តមៈមានអញ្ចឹងការមិនកើតឡើងនៅកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់ហ្នឹងមាននេះឯងដែលព្រះអង្គត្រាស់ថាអដ្ឋិភិកវេតតេយតនាំងអាយតនៈគឺព្រះនិព្វានហ្នឹងមានប៉ុណ្ណាហ្នឹងឯងមានត្រង់ការមិនកើតឡើងហ្នឹងជាផលសម្រេចរបស់សោតាបត្តមៈជាដើមប៉ុណ្ណាហ្នឹងគឺនិរោធរិយសច្ចៈហ្នឹងអញ្ចឹងគឺនៅក្នុងសេចក្តីដែលថាព្រះនិព្វានហ្នឹងគឺជារៀងរហូតត្រង់ដែលថាมันមានសេចក្តីទុកជារៀងរហូតគឺអត់មានត្រឡប់មកដោយថាចូលនិរោធសមាបត្តិមានអនាគាមិផលព្រះរហត្តផលអីកើតឡើងមកអញ្ចឹងទៅទៅអសញ្ញិសត្តាព្រំអីអញ្ចឹងទៅវាត្រឡប់មកដែកសន្ធិវិញ្ញាណក្នុងកាមសុគតិអីអញ្ចឹងទៅហ្នឹងឯងឬក៏ពាក្យថានិរោធដូចជាឧបាទនិរោធអីអីហ្នឹងអាហ្នឹងជាទុកទេអ្វីដែលកើតឡើងហើយរលត់ទៅហ្នឹងតែនិរោធសច្ចគឺអនុបាទនិរោធអនុបាទហ្នឹងគឺនៅក្នុងទុតិយពោធិសោតគម្ពីឧទានទានចាប់ផ្ដើមបឋមវគ្គហ្នឹងគឺពោធិវគ្គហ្នឹងឯងក្នុងគម្ពីឧទានបៃដកលេខ52ហ្នឹងមាន8វគ្គមួយវគ្គមាន10ប្រសោតហ្នឹងកាលណាមាន80ឧទានហ្នឹងហើយថែមអនេកជាតិសង្សារังក្នុងបគាថាធម្មបទមួយប្រសោតទៀតហើយព្រះអង្គឧទានខាងចុងនៃបឋមចក្រវតនសោតមួយទៀតអញ្ចឹងព្រះកថាសម្ដែងណាឧទានមាន82ប្រសោតហ្នឹងនៅក្រែងលោកគុណចាស់ទៅរកនៅក្នុងគម្ពីរឧទានទៅមានតែ80ទេគឺថា8វគ្គក្នុងមួយវគ្គមាន10ប្រសោតប៉ុន្តែនៅក្នុងវគ្គបឋមមេពោធិវគ្គហ្នឹងហើយទុតិយពោធិសោតហ្នឹងគឺបានព្រះកថាបញ្យលអំពីនិរោធនេះអវិជ្ជាយត្វេវអសេសវិរិយគេនិរោធាសង្ខារនិរោធោនេះនឹងឯងនិរោធនឹងគឺព្រះនិព្វានទេគឺព្រះថាថាកងទុកក្នុងអនាគតរອບជាតិជាអណែកនឹងអត់មានមកសង្សារវត្តបរិសុទ្ធអីឯងឯងទេទៀតនឹងឯងគឺសេចក្តីទុកក្នុងអនាគតនឹងព្រោះមិនបានអបរំនៅមគ្គសេចក្តីទុកក្នុងអនាគតនឹងមិនកើតឡើងព្រោះអបរំនៅមគ្គនេះឯងដែលជានិរោធគឺព្រះនិព្វានហ្នឹងនឹងឯងនឹងយើងស្ដាប់សេចក្តីនឹងបានទៅពីរស់ហើយតែដែលពុទ្ធបរិស័ទអ្នកអប់រំចម្រើនវិបស្សនាមិនតន់ជាច្បាស់នៅព្រះនិព្វានមិនតន់មានព្រះនិព្វានជាអារម្មណ៍អីនឹងយ៉ាងណាក៏មាន
ហៅថាសវណ្ណញ្ញាណសវណ្ណញ្ញាណអញ្ចឹងគេថាមានញាណដែលបានដឹងព្រះនិព្វានហ្នឹងដោយការស្ដាប់យល់ត្រឹមត្រូវដែលព្រះអង្គសម្ដែងពីព្រះនិព្វានយ៉ាងណាគឺអត់មានយល់ថាអនិព្វានហ្នឹងស្លាប់ទៅអត់កើតទៀតឬក៏ថានិព្វានហ្នឹងមានខ្លួនយើងទៅនៅក្នុងព្រះនិព្វានអីអីហ្នឹងឬក៏អរូបព្រំអីអីអញ្ចឹងគឺអត់មានយល់ខុសអញ្ចឹងទេគេថាព្រះអង្គសម្ដែងយ៉ាងម៉េចយល់ត្រូវអញ្ចឹងមកពីឧបការៈអំពីវិបស្សនាវិបស្សនាដែលដឹងទុក្ខសមុទ័យនេះនឹងឯងដល់អញ្ចឹងទៅក៏បានដឹងពីការអស់ទៅនៃទុក្ខនិងសមុទ័យហ្នឹងដោយនិយាយថាមេហេតុបពវេទេសង្ហេតុងតថាកតោដែលព្រះអសិជិធេរៈសំដែងអញ្ចឹងត្រង់ដែលទេសញ្ចៈយោនិរោធោចៈនេះនិរោធហ្នឹងគឺរលត់សច្ចៈពីខាងដើមព្រះអត្តកថាបញ្យលនៅក្នុងវិន័យបៃដកភាគ6ហ្នឹងទាំងមានពាក្យថាហ្នឹងឯងព្រះអត្តកថាបញ្យលទេសញ្ចៈយោនិរោធោចៈហ្នឹងហ្នឹងឯងព្រះអត្តកថានេះថែមចៈមួយទៀតហ្នឹងតែ7ទេសញ្ចៈយោនិរោធោនៅមានចៈមួយរួចហើយទេសញ្ចៈនោះទេសង្ហ្នឹងចៈហ្នឹងនៅព្រះអត្តកថាលោកថែមចៈមួយទៀតហ្នឹងឯងហើយថែមអាហៈមួយទៀតក្នុងបាទទី2ហ្នឹងឯងត្រង់ដែលថាយេថាមេហេតុបវៈទេសង្ឃហេតុងតថាកតោអាហៈគឺព្រះតថាគតទ្រង់ត្រាស់សម្ដែងហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីដែលថាជានិរោធសច្ចហ្នឹងគឺរលត់នៅសច្ចៈពីខាងដើមនេះហ្នឹងឯងពុទ្ធបរិស័ទយើងពិតមែនតែមានវត្តទុកមកអើទៀតពិតមែនតែមានសេចក្តីទុកហ្នឹងឯងប៉ុន្តែដោយការដែលបានជួបនឹងព្រះពុទ្ធសាសនាហើយបានដាប់ពធសិក្សាពធហ្នឹងគឺមានអានិសង្ឃត្រូវបានសម្រេចព្រះនិព្វានទេព្រោះបើអត់មានទុកមកទេក៏អត់មានការរលត់ទុកគឺព្រះនិព្វានដែរប៉ុន្តែមិនមែនរលត់ឯងឯងប៉ុណ្្នឹងទេត្រូវតាកទួងនឹងការអប់រំអរិយមគ្គហ្នឹងឯងអញ្ចឹងគឺពិតមែនទេថាជីវិតដាក់ទុកមានមកទឹកភ្នែកច្រើនជាងទឹកមហាសមុទ្រអីក៏ពិតមែនប៉ុន្តែបើអត់មានសេចក្តីទុកនឹងទេក៏យើងអត់បានសម្រេចព្រះនិព្វានដែរគឺណាពីព្រោះអត់មាននិព្វានទេបើអត់មានវត្តដាក់ទុកនឹងមកគឺអត់មាននិព្វានទេពីព្រោះនិព្វាននេះជាផលសម្រេចរៀងរៀងព្រះអង្គរៀងរៀងខ្លួនតែគឺណាអត់មាននិព្វាននៅណាមួយសម្រាប់នរណាទៅចូលនិព្វាននឹងនរណាទៅចូលនិព្វាននឹងអត់មានទេអត់មាននិព្វានអញ្ចឹងទេព្រះអង្គទ្រង់សម្ដែងនៅក្នុងអង្គុត្តរកាយចតុកនិបាតរោហិតសសោតនេះណាគឺព្រះអង្គបញ្ញត្តិសច្ច4នៅក្នុងកាយនេះមាសមឹងយេវៈជាមៈមត្តេកលេវរេសសញ្ញមហេសមនៈគេលោកញ្ចៈបញ្ញាពេមិលោកសមុទ្ធយញ្ចៈជាដើមចឹងទៅគឺសច្ចៈទាំង4ទាំងលោកនិរោធធញ្ញៈទៀតលោកនិរោធគេមេនិញ្ចៈបដិបទញ្ចៈនឹងគឺព្រះអង្គបញ្ញត្តិសច្ចៈ4នៅក្នុងកិលេវរេឬគឺអត្តភាពនៃរូបកាយនេះសញ្ញាមហេមានសញ្ញាសមនៈគេមានចិត្តនេះគឺរូបកាយដែលមានចិត្តនេះព្រះអង្គបញ្ញត្តិបញ្ញាពេមិនឹងបញ្ញត្តិសំដែងសច្ចៈ4នៅក្នុងរូបកាយនឹងប៉ុន្តែនិព្វានមិនមែនជាធัวខាងក្នុងឯអច្ឆតាធម្មិអត់មាននិព្វានទេមានតែចិត្តចេតសិករូបឯនិព្វាននៅក្នុងបហិទ្ធាធម្មិប៉ុន្តែដែលថាជាធัวខាងក្រៅនឹងមិនមែនភពភូមិឋានអីមួយកន្លែងអីមួយទៅទេគឺបានន័យថាសម្រាប់សត្វលោកយើងនេះដែលមានវត្តដាក់មិនដឹងទីផុតខាងដើមពីត្រឹមណានេះហើយបញ្ញត្តិមួយអង្គមួយអង្គម្នាក់នេះនឹងឯងគឺមានវត្តដាក់នឹងមានទុកសមុទ័យហ្នឹងទេដល់ទៅពេលសំបុណ្យកុសលអប់រំបាននៅ
អេនត្រីគណៈពលៈពុជាងគេអីនេះចាំឆ្លើយចំនួនគុណចាស់មកសំនួរទៀតនឹងដល់ទៅពេលបានជួបនឹងស្ថិបឋានវិបស្សនាចម្រើនឡើងអញ្ចឹងទៅធ្វើឲ្យអវិជ្ជាតណ្ហាបាទាននឹងឯងត្រូវសមុច្ឆេទតបហានៈដោយសោតាបត្តមៈជាដើមនឹងឯងព្រះនិព្វាននឹងត្រង់ការមិនកើតឡើងនៅកិលេសកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់នឹងព្រោះសោតាបត្តមៈជីកកោះរំលងឫសគល់អញ្ចឹងការមិនកើតឡើងនៅវត្តដាក់នឹងឯងជាព្រះនិព្វានជាផលសម្រេចនៃបុគ្គលមួយអង្គម្នាក់ម្នាក់ណានិព្វាននឹងគឺជាសម្បត្តិរបស់ព្រះអរិយបុគ្គលរៀងព្រះអង្គរៀងខ្លួនព្រះអរិយបុគ្គល10អង្គនិព្វានគឺសម្រាប់10អង្គនឹងតែប៉ុណ្ណឹងទេ100អង្គនិព្វានក៏100សម្រាប់គ្រប់អង្គនឹងឯងអត់មានលើសមួយខ្វះមួយអីទេទៀតគឺណានិព្វាននឹងគឺទុក្ខនិរោធរលត់ទុក្ខហើយអញ្ចឹងបើយើងនិយាយពីទុក្ខគឺវត្តដាក់ទុក្ខនឹងឯងរលត់ទុក្ខនឹងដែលទុក្ខនឹងឯងបញ្ញត្តិមួយអង្គម្នាក់នឹងឯងអញ្ចឹងគឺណាពុទ្ធបរិស័ទយើងមើលបើអត់មានទុកទេតើមានការរលត់ទុកនឹងយ៉ាងម៉េចទៅកើតព្រោះនិរោធសច្ចគឺការរលត់សច្ចៈពីរខាងដើមនឹងព្រះរថាបញ្ញុលហើយនៅក្នុងទេសញ្ចៈយោនិរោធោចៈក្នុងវិន័យបៃតងលេខ6ហ្នឹងគឺការរលត់ទុកនឹងសមុទ្ទយៈនឹងជានិរោធសច្ចប៉ុន្តែដោយមានឧបាយព្រោះបកាថានឹងអត់មានប្រកាសអរិយមគ្គក៏ដែរប៉ុន្តែតែមាននិរោធព្រះអត្ថកថាលោកបញ្យលហើយនៅក្នុងបកាថានឹងទៀតគឺមានឧបាយដែលសម្រាប់ធ្វើឲ្យសច្ចៈពីរខាងដើមនឹងរលត់ឧបាយនឹងគឺអរិយមគ្គទាំងហ្នឹងហើយអញ្ចឹងគឺនៅក្នុងសេចក្តីនេះសម្រាប់ឲ្យពុទ្ធបរិស័ទយើងបានជ្រាបថាសេចក្តីទុក្ខដែលមានក្នុងជីវិតរបស់យើងនេះកុំឲ្យយើងបទុះនឹងទុក្ខកណ្ដាលកុំឲ្យយើងចេះតែភ័យខ្លាចនឹងសេចក្តីទុក្ខដោយអវិជ្ជាអាហ្នឹងឯងបើយើងភ័យខ្លាចនឹងសេចក្តីទុក្ខដោយសេចក្តីល្ងង់យើងប្រកាន់ថាជាទូខ្លួនយើងត្រូវពឹងតណ្ហាដើម្បីរស់សេចក្តីសុខឲ្យយើងហើយប៉ុន្តែដល់ទៅយើងត្រឡប់បែរមកខំសេចក្តីទុក្ខនឹងវិញដូចជាថាពាក្យខ្មែរយើងគេថាដេញឆ្កែឲ្យតល់ច្រកវាបកខំវិញហ្នឹងអានេះអាសេចក្តីទុកវាដេញខំយើងតល់ច្រកយើងបកខំសេចក្តីទុកវិញខំហ្នឹងគឺកំណត់ដឹងសេចក្តីទុកនេះឯងដល់មកកំណត់ដឹងសេចក្តីទុកកណាគុណចាស់ហើយដេញទុកអ្នកអត្តាអត់មានខ្លួនយើងឯណាខំទៅភ័យរត់មកសង្សារវដ្តហើយពឹងតែតណ្ហាអាតណ្ហាមេបោកឲ្យយើងមានសេចក្តីទុករាប់ជាតិជាអណែកឥឡូវឈប់ពឹងតណ្ហាហើយយើងមានបញ្ញាដឹងថាទុកមិនមែនខ្លួនយើងឯងតែពឹងតណ្ហាទៅរស់សក់មកឲ្យណាទុកទៅណាយើងអត់ត្រូវការឲ្យទុកនឹងទៅជាសុខទេព្រោះសេចក្តីសុខគឺការមិនប្រកាន់សេចក្តីទុកនឹងទេតើនឹងឯងនិរោធសច្ចនឹងគឺការមិនប្រកាន់ណាទៀតមិនប្រកាន់គឺការដាក់ចោលដាក់ចោលគឺការលះបង់ណាលះបង់ដោយបញ្ញានឹងគឺមិនមែនយើងលះបង់ដោយទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីយើងជាអធិបតីទានាធិបតីប៉ុន្តែលះបង់ដោយបញ្ញានេះគឺគ្រាន់តែថាមិនហួងហែងមិនប្រកាន់ធម្មតាធัวប្រព្រឹត្តទៅយ៉ាងម៉េចគឺមិនទៅរារាំងមិនទៅជំទាស់មិនទៅបន្ទុះទេអានឹងឯងដែលថាលះបង់ដោយការមិនចាប់មិនប្រកាន់នឹងឯងដាក់ចុះគឺណាភិរិយនិខេបណាំងសុខខាងដែលព្រះអង្គសម្ដែងនៅក្នុងភិរិយសោតបិដកលេខ33ភារាវេបញ្ញខន្ធាភារាភារៈណាភារាហវេបញ្ញខន្ធាភារៈហារោចពកលោភារាទៀមនាងទុក្ខខੰងលោកេភារៈនិខេបណੰសុខខੰង
គឺបញ្ញខន្ធជាភារៈបុគ្គលអ្នកនាំទៅនៅភារៈព្រះអង្គបញ្ញត្តិភ្លាមគេណាអ្នកដែលនាំទៅនៅភារៈហ្នឹងគឺបញ្ញត្តិមានបុគ្គលទេណាគឺវត្តសង្សារដែលប្រព្រឹត្តទៅនឹងឯងជាបុគ្គលគេណាបញ្ញត្តិបុគ្គលម្អងម្នាក់ថាបុគ្គលនឹងឯងអ្នកនាំទៅភារៈអត្តាអត់មានទេតែយើងស្ដាប់ព្រមទៅដោយធัวបរិបត្តិបានយើងពីរោះបើមិនអញ្ចឹងយើងវានៅក្នុងនេះថាបុគ្គលអ្នកនាំទៅនៅភារៈយើងកើតទុកបាត់ហើយព្រោះយើងអ្នកនាំទៅនៅភារៈហ្នឹងឯងវាប្រកាន់ខ្លួនយើងនឹងមិនដឹងធ្វើម៉េចបានយើងដាក់ចុះបានទេហ្នឹងឯងតាមពិតព្រះអង្គបញ្ញត្តិទេអត់មានអត្តាបុគ្គលអ្នកនាំទៅនៅភារៈទេវត្តដាក់ហ្នឹងឯងដែលបញ្ញត្តិព្រះអង្គម្អមម្នាក់ហ្នឹងអញ្ចឹងត្រូវបញ្ញត្តិវត្តដាក់ហ្នឹងឯងគឺជាបុគ្គលអ្នកនាំទៅនៅភារៈហើយបាទទី3ភារៈទាននាងຕົកខាងលោកេអ្នកដែលរែកពុនលីសែងនៅភារៈហ្នឹងគឺតណ្ហាទៀតអ្នករែកភពអ្នករែកវត្តដាក់ហ្នឹងដូច្នេះអញ្ចឹងភារៈនិខេបណੰសុខខាងការដាក់ចូលនៅភារៈហ្នឹងគឺការកម្ចាត់ឆន្ទរាគៈគឺតណ្ហាហ្នឹងឯងដោយកំណត់ដឹងសេចក្តីទុកគឺដល់កំណត់ដឹងសេចក្តីទុកហ្នឹងវាប្រកាសមិនមែនខ្លួនយើងណាពុទ្ធបរិស័ទយើងមើលដោយយើងវាកលចរិតហើយទៅភ័យខ្លាចសម៉ោលនឹងថាខ្មោចព្រាយបិសាចអីចឹងទៅឬក៏យើងទៅប្រកាន់សម៉ោលកដាលថ្ងៃនឹងថាខ្លួនយើងតើយើងត្រូវរវល់ប៉ុណ្ណាត្រូវការពេលហួងហែងសម៉ោលនឹងប៉ុណ្ណាត្រូវរួសំលៀកបំពាក់រួបាយរួទឹកការពារកុំឲ្យមន់ទាឆ្កែឆ្មាដើរលើសម៉ោលអីទាំងអស់នឹងតើរវល់ប៉ុណ្ណាដល់តែយើងជាឡើងយើងមានទៅរវល់ជាមួយសម៉ោលនឹងឯណាណាអាការដែលយើងចាប់នាមរូបនេះដូចសម្មោលអញ្ចឹងយកមកធ្វើខ្លួនយើងនឹងដោយសារទិដ្ឋធម្មតកោទៀតនឹងឯងស្គួតដោយទិដ្ឋិហ្នឹងវាអញ្ចឹងឯងវាត្រូវរវល់ឯងអញ្ចឹងណាទៀតទៅប្រព្រឹត្តបញ្ញវិរិយអីមើលបើមិនដើម្បីខ្លួនឯងហ្នឹងទេហើយមានខ្លួនឯងមែនទេណាសកាយទិដ្ឋិសោះចោតប្រកាន់មូលបង្កាច់ព្រះដ៏មានពភៈនិងភិក្ខុសង្ឃអីរឿងអីនាងចិញ្ចាមានវិការរឿងនាងសុន្ទរីរឿងអីហ្នឹងគឺមកពីអីមកពីដើម្បីបានបរិស័ទដើម្បីបានលាភសក្ការៈហើយដើម្បីខ្លួនឯងអ្នកបានបើមានខ្លួនឯងមែនតែនទៅមានអីអានេះវាអត់សោះទេរវល់ទៅវល់ឯងទៅដោយសារតែចាញ់បោកកិលេសហ្នឹងអវិជ្ជាដែលខ្លួនឯងងឹតភ្នែកហ្នឹងទទួលបញ្ញខន្ធមកថាដូចសពតថ្មីសល្អស្អាតចឹងទៅដែលព្រះអង្គម្ដែងក្នុងមេកនិយសោតក្នុងបរិពាជកវៈបៃដកលេខសា៣ដកលេខ24ហ្នឹងណាគាត់ណាមជ្ឈមនិកាយណាមជ្ឈមបណ្ណាសកៈហ្នឹងឯងគឺមេគន្ធយៈសោតហ្នឹងព្រះអង្គសម្ដែងពីរឿងអ្នកបោកប្រាស់ហ្នឹងគឺចិត្តដែលប្រកបដោយឆន្ទរាគៈហ្នឹងអញ្ចឹងវាបោកឲ្យយើងស្រឡាញ់រូបវេទនាសញ្ញាសង្ខារវិញ្ញាណដូចជាសពុតថ្មីសល្អស្អាតហ្នឹងមកពីយើងងឹតភ្នែកហ្នឹងក៏ចិត្តត្រេកអរទៅដល់ទៅជាទៅបោកស្បែកភ្នែកស្អីអាងឹតអាសវាំងអាបាំងភ្នែកហ្នឹងមើលទៅណោះសពុតថ្មីសល្អស្អាតដោយឡែកសោះដតេសោះគឺព្រះនិព្វានតែព្រះអង្គសម្ដែងហ្នឹងព្រះតថាបញ្ញុលពុតថ្មីសល្អស្អាតហ្នឹងគឺនិព្វានប៉ុន្តែធ្វើឲ្យយើងមកត្រេកអរជាមួយបញ្ញខណ្ឌអាសពុតកិច្ចាស់ហ្នឹងមកពីចិត្តហ្នឹងវាបោកទេហើយព្រះអង្គសម្ដែងចំពោះព្រះនាងកុត្តាគឺព្រះអង្គត្រាស់អញ្ចឹងចិត្តទេនវញ្ញតាសត្តាមេរសវិសយេរតាអនេកជាតសង្សារំសន្ធេវិន្តិអវិន្ទឹងសោអានឹងក្នុងកុត្តាធេរីគាថាទាំងប៉ុណ្ណាគឺសត្តាសត្វលោកនឹងឯងវញ្ញតាហ្នឹងវាត្រូវការបោកបញ្ឆោតដែលយើងហៅប្រវញ្ញអញ្ចឹងវញ្ញហ្នឹងគឺពាក្យពីបាលីមកហ្នឹងវញ្ញតាហ្នឹងហើយចិត្តទេអ្នកដោយចិត្តគេណាដោយចិត្តខ្លួនឯងហ្នឹងឯង
ដែលវាមានឆន្ទរាគៈទៅវាធ្វើឲ្យយើងស្រឡាញ់អត្តភាពហ្នឹងហើយមើលវល់ឥតប្រយោជន៍អត់ចាំបាច់ទេបើយើងជ្រក់នៅក្រៅមលុបពុទ្ធមលុបពធមលុបនៃប្រសងយើងមើលយើងដឹងថាវិធ័យចិត្តដឹងអារម្មណ៍ឥឡូវហ្នឹងក៏ដែរវាអត់មានខ្លួនយើងដែលដឹងអារម្មណ៍ហ្នឹងតែយើងត្រូវរវល់នឹងខ្លួនយើងដើម្បីថាឲ្យយើងមានអីបានអីហ្នឹងយ៉ាងម៉េចទៅឲ្យទៅច្បាស់លាស់មែនទែនដោយវិបស្សនាវាអត់មានខ្លួនយើងសម្រាប់ឲ្យរវល់ទៅខឹងទៅស្អប់ទៅឆ្លោះប្រកែកតោះតេងអីជាមួយអ្នកដតីអីទេព្រោះអត់មានខ្លួនយើងណែបានអីបានអីភ្នំមាសភ្នំប្រាក់អីនៅក្នុងលោកហ្នឹងក៏ដែរចឹងគឺនៅតែញាប់ញួរអញ្ចឹងព្រោះសម្គាល់ថាមានខ្លួនឯងសកាយតិដ្ឋិដែលជាតិដ្ឋិនិស័យឬអត្តវេទុបាទាននឹងដែលប្រគល់បានហើយហើយមិនញាប់ញួរមិនសោកមិនសឹកសួលអត់មានទេអត់មានអតិដ្ឋិដែលប្រគល់ណាបានហើយហើយមិនសោកមិនសឹកសួលនឹងអត់មានទេព្រះអង្គសំដែងនៅក្នុងអលកតុវមសោតហ្នឹងហើយវានៅខ្វល់អញ្ចឹងញាប់ញួរក្រែងនោះស្លាប់ចោលទ្រព្យសម្បត្តិលៀបយោអីហ្នឹងអញ្ចឹងត្រូវគេដណ្ដើមអីអីខ្វាយខ្វល់រវល់ទៅក្នុងរឿងផ្សេងផ្សេងទៀតច្រើនណាស់នឹងឯងដូច្នេះទោះជាបានសម្បត្តិទេវលោកក៏ដោយនៅតែខ្វល់អញ្ចឹងឲ្យតែសម្គាល់តែមានខ្លួនយើងជាម្ចាស់ប៉ុន្តែតាមពិតដូចយើងឥឡូវនេះអញ្ចឹងមានចាំបាច់យើងទៅជាទេវតាប្រអិនប្រព្រំអីបើទេវតាក៏ត្រឹមតែវិញ្ញាណដឹងអារម្មណ៍ប្រអិនក៏ត្រឹមតែវិញ្ញាណឃើញរូបឮសំឡេងមានចក្ខុវិញ្ញាណនឹងប្រអិននេះណាមានសោតតែវិញ្ញាណនឹងប្រអិននេះណាមានចក្ខុវិញ្ញាណសោតវិញ្ញាណនឹងប្រព្រំមិនណាយើងចាំបាច់ទៅជាប្រអិនប្រព្រំអីបើវាអត់មានអត្តាប្រអិនអត្តាប្រព្រំផងហ្នឹងឲ្យតែឥឡូវហ្នឹងមានតែវិញ្ញាណដឹងអារម្មណ៍មិនមែនយើងទៅនេះឯងទេគឺវិញ្ញាណដែលប្រកបដោយចិត្តឋានក្នុងដំណើរទៅកាន់ព្រះនិព្វានវិញ្ញាណដែលមានការអភិវឌ្ឍទៅដោយព្រះធម៌ទេសនានេះព្រះធម៌ដែលយើងបានគោរពទៅក្នុងការសិក្សានេះនឹងឯងដែលយើងធ្វើបន់នេះដើម្បីបូជាធម្មទានដែលមានឧបការៈដល់ក្រៃលែងហ្នឹងអញ្ចឹងនៅក្នុងពេលក្តីដែលខ្ញុំណារៀបរាប់ហូរហែមកក្នុងបញ្ហាដែលជាសទ្ធានុសារីធម្មានុសារីហ្នឹងចឹងហ្នឹងឯងគឺជាការដែលជឿទុកចិត្តសទ្ធាណាជឿទុកចិត្តហ្នឹងគឺទុកចិត្តទៅលើអ្វីអ្វីដែលជាការពិតហ្នឹងឯងចឹងមានការកើតហើយរលត់ទៅហ្នឹងហ្នឹងឯងអញ្ចឹងគឺមិនឲ្យយើងខកចិត្តទេអត់ទេម្ល៉េះហើយទោះជានរណាព្រាត់ប្រាសទៅនរណាចោលយើងអីទៅយ៉ាងណាក៏ដោយប៉ុន្តែការពិតនៅជាមួយយើងរហូតឲ្យតែយើងមានសទ្ធាមានបញ្ញាដឹងការពិតគឺមានតែសេចក្តីសុខទាំងពីព្រោះវាសុខចិត្តជាមួយនឹងការពិតហ្នឹងមានស្អីដែលឲ្យយើងសុខចិត្តជាងការពិតហ្នឹងទៅទៀតឲ្យតែបញ្ញាចូលទៅដល់ការពិតជាទីខ្សែនៃតណ្ហាទាំងសច្ចៈធម៌ហ្នឹងអីនេះជាឋានៈបរិញ្ញាសម្បីពុទ្ធអង្គក៏សិក្សាការពិតនឹងព្រះវិជ័យកពុទ្ធអគ្គសាវកពុទ្ធអីអីហ្នឹងព្រោះណាជាសាលាឋានៈបរិញ្ញាណាទាំងការពិតនៅក្នុងជីវិតរៀងរៀងព្រះអង្គរៀងរៀងខ្លួននេះណាកំថាំងជីវិតយើងអត់ដូចគេអត់ដូចរឿងលៀបរឿងយោរឿងស្អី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 កូនចៅវាយាស្វាមីវាអត់មែនប៉ុន្តែជីវិតយើងជាការពិតរបស់យើងជាសច្ចៈកណ្ដាដែលព្រះអង្គសម្ដែងសច្ចៈ4នៅក្នុងអត្តភាពយើងនេះឯងមើលចាំបាច់ដូចអ្នកដតីរឿងអីកណ្ដាបើជីវិតជាការពិតរបស់យើងនេះជាទីតាំងនៃសតិប្បដ្ឋានវិបស្សនានេះហើយមិនមែនដើម្បីប្រកាន់ហួងហែងដែលយើងមានតិចជាងគេអីអីចឹងត្រូវទៅសុំអីពីអ្នកដតីអីអត់ទេពីព្រោះកិច្ចប្រតិបត្តិដើម្បីព្រះនិព្វាននឹងមានប៉ុណ្ណាដាក់ចុះប៉ុណ្ណឹងទេតើមែនរឿងដែលយើងត្រូវទៅឲ្យបានដូចគ្នាស្អីស្អីក្នុងលោកនេះទេ
រឿងដែលត្រូវហែឆ្លងទៅកាន់ត្រៃនេះអ្នកដែលមានផ្ទះស្បូវក៏ដោយផ្ទះឈើក៏ដោយផ្ទះថ្មក៏ដោយរឿងនេះរឿងហែទៅកាន់ត្រៃនេះទេតើទាំងនឹងអាចឲ្យតែយើងបានក្បូនបានអីចឹងទៅថាក្នុងការហ្នឹងបើថាមានកម្លាំងដៃហែសត់ទៅអានឹងកម្លាំងសុខវិបស្សកៈទេសុខវិបស្សកៈនេះកម្លាំងបញ្ញាខ្លាំងជាងណាកម្លាំងខ្លាំងជាងដែលជាសមថយានិកទេណាសមថយានិកកម្លាំងបញ្ញាខ្សោយជាងវិបស្សនាយានិកទេណាព្រះកថាលោកបញ្យលនៅក្នុងបសោតមួយហ្នឹងឯងដែលខ្ញុំណាឆ្លងកាត់មកបានសរសេរអីអីក្នុងបសោតហ្នឹងត្រង់នៃសមថយានិកហ្នឹងដូចជាអ្នកហែលឆ្លងមានដើមជែកមានស្អីស្អីដែលសរាប់តោងហើយហែលទៅនេះអាកម្លាំងហែលហ្នឹងគឺថាបើចំពោះតែកម្លាំងហែលហ្នឹងខ្សោយទេណាប៉ុន្តែដល់ត្រៃដូចគ្នាដោយសារមានអីតោងណែវិបស្សនាយានិកអត់មានអីតោងទេហែលកម្លាំងដៃកម្លាំងជើងទៅតែមកហើយបានដល់ត្រៃនេះអញ្ចឹងកម្លាំងខ្លាំងណាស់តែអត់មានអីតោងក៏ហែលដល់ដែរហ្នឹងអានឹងវិបស្សនាយានិកព្រោះណាកម្លាំងវិបស្សនាសត្វទៅមកដែលសម្រេចដល់ព្រះអរហន្តដែលហៅថាសុខវិបស្សកៈដោយវិបស្សនាសត្វធ្វើឲ្យកិលេសរាគៈទុស្សៈមោហៈហ្នឹងរីងស្ងួតអស់ទៅបានហ្នឹងហើយនៅក្នុងបញ្ហាមួយទៀតនេះគុណចាស់នៅក្នុងអត្តកនិករិយសោតសំដែងពេលវេលាដែលព្រះទថាគាត់ទ្រង់កំណត់កុសលធម៌ជាង50ដោយបច្ចវេកណញ្ញាណដោយវេលាដែលបរោះនោះកំណត់វត្ថុខាងក្រៅនគរស្មាសួរថាកុសលធម៌ជាង50តើអ្វីខ្លះគុណចាស់នៅក្នុងអវិធម្មសង្កនីហ្នឹងដំបូងបំផុតក្នុង3ដកលេខ78ហ្នឹងនឹងឯងចឹងគុណចាស់គឺព្រះអង្គសំដែងចេតសិកជាង30ទេអង្គធัวចេតសិកហ្នឹងចឹងគឺអញ្ញសមាណាចេតសិក13និងសោបនៈចេតសិក25ហ្នឹង38ទេប៉ុន្តែដោយសារព្រះអង្គទ្រង់សំដែងត្រួតគ្នាទាំងត្រួតគ្នាបានទៅជាជាង50ហ្នឹងត្រង់កន្លែងផាសោហោតេហ្នឹងគុនចាហ្នឹងឯងហ្នឹងឯងគឺរៀបរាប់ពីមហាកុសលទី1ទៅហ្នឹងឯងសោមនស្សសហកតាំងញាណសម្យុតតាំងអសង្ខារិកាំងអញ្ចឹងទៅបានរៀបរាប់ពីរូបារមណังវាសត្វទេរមណังវាគន្ធារមណังវារសារមណังវាផថាពេរមណังវាធម្មារមណังវាយ៉ាងវាបណារភៈអីហូហែទៅបានផាសោហោតិហ្នឹងណាវាមានផាសោវេទនាសញ្ញាចេតនាចិត្តងហ្នឹងហៅថាផស្សបញ្ញកៈហ្នឹងវាមាន5ហ្នឹងរួចទៅព្រះអង្គសម្ដែងវិតកោហោតិវិចារោហោតិហ្នឹងណាហ្នឹងឯងហ្នឹងគឺថាវិតកោវិចារោណាហើយមានតទៅទៀតអធិមោខោហ្នឹងឯងវិតកវិចារៈអធិមោខៈហើយបានមានបៃតេហើយនឹងមានឯកកតានឹងឈៀន5នឹងចឹងទៅនឹងរាប់ទៅបាន10ហើយចឹងរាប់អញ្ចឹងគុនចារួចទៅបានព្រះអង្គសម្ដែងអេនត្រីទៅអេនត្រីនឹងមានសទ្ធិនត្រីវិរិយន្ត្រីសទ្ធិនត្រីហើយតែមានសទ្ធិនត្រីវិរិយន្ត្រីសតិនត្រីសមាធិនត្រីបញ្ញន្ត្រីហើយមានថែមមានមនិន្ត្រីទៀត
ណាព្រោះចិត្តណាចិត្តហ្នឹងរាប់ពីឃើញហ្នឹងកូនចាំមើលភាសាវេទនាសញ្ញាចេតនាចិត្តតាំងរាប់ចិត្តមួយហើយរួចហើយអាហ្នឹងក្នុងពួកភាសាបញ្ញកៈឥឡូវមកនៅក្នុងអេនត្រីនេះរាប់ចិត្តមួយដែរមនិន្ទ្រីរួចបានសោមនស្សិន្ទ្រីអញ្ចឹងសោមនស្សិន្ទ្រីគឺវេទនាហ្នឹងឯងរយវេទនាហើយនៅក្នុងភាសាវេទនារាប់រួចហើយណាប៉ុន្តែវានៅក្នុងគូភាសាបញ្ញកៈហើយដល់មកសោមនស្សិន្ទ្រីនៅក្នុងអេនត្រីណាហើយនឹងជីវិតិន្ទ្រីហ្នឹងហើយអញ្ចឹងនៅក្នុងអេនត្រីហ្នឹងរាប់ទៅមាន8អាហ្នឹងបូកអញ្ចឹងបានទៅជាជាង50ហើយអង្គមគ្គទៀតអង្គមគ្គព្រះអង្គរាប់5អត់មានវិរតិទេណាហ្នឹងហើយពីព្រោះវិរតិហ្នឹងវានៅក្នុងអនិច្ចតចេតសិកហ្នឹងឯងអាហ្នឹងຕົកដោយឡែកគឺថាមានណាមួយអាចកើតឡើងបាននៅក្នុងមហាកុសលហ្នឹងអានវិរតិ3និងអបមញ្ញា2ហ្នឹង5ហ្នឹងមួយណាកើត4ទៀតអត់កើតទេអញ្ចឹងគឺឥឡូវអត់តាន់រាប់ទេហ្នឹងឯងຕົកនៅក្នុងយេវេបណៈឯណោះអញ្ចឹងគឺរាប់ត្រឹមតែសមាទិដ្ឋិសមាសង្កបៈរួចទៅសមាវាយាមគ្គសមាសតិសមាសមាធិអញ្ចឹងហើយមើលរាប់ផ្នែកខាងមគ្គហ្នឹងអញ្ចឹងមែនប៉ុន្តែជន់គ្នាឃើញទេដូចជាមានរាប់សមាតិដ្ឋិគឺបញ្ញាហើយបញ្ញាមានបញ្ញន្ត្រីហើយហើយរាប់មើលដូចជាមានមកដល់សមាវាយាមោមានហើយវិរិយន្ត្រីសមាសតិមានហើយសមាធិន្ត្រីក៏មានដែរប៉ុន្តែពួកផ្សេងផ្សេងអញ្ចឹងចេតសិកនៅតែក្នុងអញ្ញសមាណានិងសោបណៈតែប៉ុណ្្នឹងទេប៉ុន្តែព្រះអង្គរាប់ជាពួកហ្នឹងបានទៅជាជាង50ហ្នឹងវលោកុត្តរៈជាង60ណាហ្នឹងហើយនេះគឺក្នុងមហាកុសលហ្នឹងអញ្ចឹងរាប់សមាមិអញ្ចឹងហើយរាប់ពលៈទៀតគុនយ៉ាមើលពលៈសទ្ធាពលៈវិរិយៈពលៈសតិពលៈសមាធិពលៈបញ្ញាពលៈត្រួតគ្នាអិនទ្រីក៏5ហ្នឹងពលៈក៏5ហ្នឹងហើយពលៈថែមហិរិពលៈអោតបៈពលៈទៀតហ្នឹងឯងបូកទៅណាឃើញប្រមាណឡើង30អីបាត់ទៅហើយណាភាសាបញ្ញកៈ5ឈាន5 10មកអិនទ្រី8ទៀត18អង្គមគ្គ5ទៀតទៅជា23ហើយមកពលៈ5ទៀត30ហ្នឹងឯងហើយព្រះអង្គរាប់មកទៀតដូចជាសំដែងបន្តមកទៀតមានកុសលមូលណាអលោភោអតោសោអមោហោហ្នឹងឯងហើយអមោហោគឺបញ្ញាគេថែមបញ្ញាមិនដឹងជាប្រមាណហើយទេប៉ុន្តែពួកផ្សេងផ្សេងគ្នាអញ្ចឹងហ្នឹងឯងហើយរាប់ប៉ុណ្ណឹងហើយនៅព្រះអង្គរាប់ដែលជាកុសលកម្មបត់ទៀតណាព្រះអង្គរាប់អនិភេជាអព្យាបាតោហើយអនិភេជាអង្គធัวគឺអីគឺអលោភៈហ្នឹងឯងអព្យាបាតោអង្គធัวគឺអតោសៈហ្នឹងរួចទៅសមាទិដ្ឋិសមាទិដ្ឋិមុនសមាទិដ្ឋិអង្គមគ្គហើយនៅមានបញ្ញន្ត្រីនៅមានបញ្ញាពលៈអីទៀតប៉ុន្តែឥឡូវនេះសមាទិដ្ឋិនេះគឺសមាទិដ្ឋិក្នុងកម្មបត់ព្រះអង្គរាប់ទៀតសំដែងអញ្ចឹងមកទៀតដើម្បីអីដើម្បីសំខាន់ណាពុទ្ធបរិស័ទយើងបើបានជារៀនទៅគឺថា
ត្រូវតែចម្រើនបុណ្យត្រូវតែចម្រើនសទ្ធាចម្រើនបញ្ញាមហាកុសលដែលកើតឡើងប្រព្រឹត្តទៅក្នុងកិច្ចអីមួយឬសម្រាប់មួយពីវត្តធัวទាំងអស់ហ្នឹងកើតឡើងព្រមតែជាមួយនេះនឹងមហាកុសលឬសម្រាប់មួយដាក់ធុងសម្រាប់ហ្នឹងបោះទីលានបច្ច័យដីពពោធិព្រឹកធัวព្រះអង្គសំដែងបាញ់មិញហ្នឹងកើតឡើងទាំងអស់ណានៅក្នុងពេលហ្នឹងពេលដែលឬសម្រាប់មួយហ្នឹងឬក៏ពេលថ្វាយបង្គំប្រាថ្នាត្រៃថ្វាយបង្គំមេដាបិតាឲ្យតែមហាកុសលកើតឡើងមើលយើងមានប្រសិទ្ធិទៅរួតទិញណាមានណាដាក់លក់ធัวទាំងអស់ហ្នឹងហ្នឹងឯងមិនមែនតែប៉ុណ្្នឹងទៀតដោយព្រះអង្គទ្រង់សំដែងមានហេរិអោតបៈហេរិអោតបៈហ្នឹងនៅក្នុងពលិយមានហេរិពលិយហោតេអោតបៈពលិយហោតេប៉ុន្តែឥឡូវនេះព្រះអង្គសំដែងហេរិហោតេអត់មានពលិយទេអោតបៈហោតេអញ្ចឹងទៅអាហ្នឹងគឺហេរិអោតបៈអីលោកបាលធัวមានហេរិអោតបៈជាលោកបាលធัวធัวរសារោគធัวរសាលោកគឺរសាចិត្តរសាជីវិតរបស់យើងកុំឲ្យទៅកាន់ទុគតិភពនៅក្នុងមហាកុសលហ្នឹងមានលោកកបាលធัวអញ្ចឹងហ្នឹងឯងមើលព្រះអង្គសំដែងអញ្ចឹងហើយព្រះអង្គសំដែងតទៅទៀតដូចជាសតិសម្បជញ្ញៈធัวមានឧបការៈគុណច្រើនហើយមិនមែនអត់ទេណារួចមកហើយហ្នឹងសតិហ្នឹងមានតាំងពីអិនទ្រីមានតាំងពីពលៈអីអីមកក្នុងអង្គមេអីក៏មានប៉ុន្តែឥឡូវហ្នឹងព្រះអង្គនៅសំដែងសតិទៀតគូនឹងសម្បជញ្ញៈបញ្ជាក់ថាជាធัวមានឧបការៈគុណច្រើនគឺសតិមួយនឹងធ្វើកិច្ចជាកម្លាំងផងអិនទ្រីផងអង្គមេផងឥឡូវមកមានឧបការៈគុណច្រើនក្នុងការថែរក្សាចិត្តមានអីមកថែរក្សាជាងសតិនឹងទៀតសម្បជញ្ញៈដូចជាសាតកៈសម្បជញ្ញៈដែលពុទ្ធបរិស័ទយើងដឹងថាណែមកវត្តថ្ងៃហ្នឹងមកដើម្បីប្រយោជន៍មិនមែនមកដើរលេងទេបានជាមកបានហ្នឹងដោយសាតកៈសម្បជញ្ញៈហ្នឹងហើយមិនមែនមានតែសម្បជញ្ញៈហ្នឹងមួយណាមហាកុសលកើតអ្វីទាំងអស់ដែលរៀបរាប់មកបាញ់មិញមើលក្នុង៣ដកលេខ78ទៅណាហើយរហូតដល់អសម្មោហៈសម្បជញ្ញៈទៀតមិនវង្វេងប្រកាន់នៅក្នុងបរមត្តធัวថាអត្តាទូខ្លួនជាសត្វជាបុគ្គលអីនឹងទៅទៀតនាមរូបនៅពេលដែលមកហ្នឹងរលត់អស់បាត់ទៅហើយមិនមែននាមរូបកំពុងអង្គុយនេះទេហ្នឹងហើយហើយនាមរូបពេលអង្គុយនេះមិនមែនចេះក្រោកដើរទៅណាទេរលត់អស់បាត់ហើយពេលវេលាកន្លងទៅនាមរូបហ្នឹងឯងដែលរលត់ទៅនោះហ្នឹងឯងអាហ្នឹងអសម្មោហៈសម្បជញ្ញៈក្នុងមហាកុសលហ្នឹងហើយព្រះអង្គនៅសំដែងសមថហោតេវិបស្សនាហោតេអញ្ចឹងទៅទៀតហ្នឹងឯងហើយមានបន្តទៅទៀតបន្តទៅទៀតរៀបរាប់ប៉ុណ្ណឹងដើម្បីគុណចាស់បានជ្រាបគុណចាស់គ្រាន់តែចាប់ផ្ដើមមកជ្រាបហើយតែខ្ញុំណាយល់ណាគ្រាន់តែចាប់ផ្ដើមអស់អញ្ចឹងជាង50ហ្នឹងប៉ុន្តែខ្ញុំណាបានជាគុណចាស់សាកសួរហើយក៏រៀបរាប់មកដើម្បីឲ្យញាតិញោមបងប្អូនគុណចាស់សុបាយចិត្តនៅក្នុងមហាកុសលអីមួយហ្នឹងធัวទាំងអស់ហ្នឹងមិនមែនមានប្រសិទ្ធិទៅរត់ទិញបានទេប៉ុន្តែមករើសសារាមកទួងធัวទាំងអស់ហ្នឹងកើតឡើងតែយើងគួរសុបាយចិត្តប៉ុណ្ណាហ្នឹងឯងអញ្ចឹងគឺមានទាំង